បាទសួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ITKH នេះខ្ញុំបាទចន្ទថនមានមេរៀនបន្តិចបន្តួចយកមកចែកម្លែកជូនប្រិយមិត្តទាំងអស់គ្នាដើម្បីទុករៀនសូត្រទាំងអស់គ្នាបាទអញ្ចឹងមេរៀនថ្ងៃនេះគឺតងជាមួយនឹង Switch Device Network បាទតើ Switch ហ្នឹងវាជាឧបករណ៍អ្វីហើយវាមានប្រយោជន៍អ្វីខ្លះសម្រាប់យើងទាំងអស់គ្នាអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរតោះយើងចូលមកមេរៀនទាំងអស់គ្នាអញ្ចឹងមេរៀន Switch របស់យើងមានខ្ញុំបានមាន content ចំនួន4 Switch ដែលខ្ញុំដកស្រង់ចេញពី website wiki មកបាទខ្ញុំសង្ខេបយកកន្លែងនេះខ្លីៗខ្លឹមបាទ content របស់យើងមាន4ទី1គឺនិយមន័យទី2គឺប្រភេទ Switch ទី3គឺនិយាយអំពីប្រភេទនៃមុខងារនៅខាងក្នុងរបស់ Switch ទី4គឺខ្ញុំនិយាយអំពី tool សម្រាប់ remote ចូលពពួក manage Switch អូខេតោះអញ្ចឹងយើងចូលទៅចំណុចទី1ទាំងអស់គ្នាអញ្ចឹងចំណុចទី1គឺនិយមន័យ Switch ហ្នឹងគឺមានន័យថាម៉េច Switch ហ្នឹងគឺជាឧបករណ៍មួយដែលមាន port ច្រើនលើសពី2វាមានសារៈសំខាន់ណាស់នៅក្នុង network របស់យើងវាអាចធ្វើឲ្យ scale ទំហំ network របស់យើងគឺមានចំនួនច្រើនយើងអាចយកវាទៅប្រើនៅក្នុង office ប្រភេទជា small office ក៏បាន medium ជាមធ្យមឬក៏ប្រភេទជាក្រុមហ៊ុនធំក៏យើងអាចយក switch នឹងទៅប្រើបានដែរហើយ switch វាមាន2ប្រភេទធំទី1គឺដែលយើងស្គាល់ switch ប្រភេទ layer 2វាដំណើរការនៅលើ layer 2 data link layer ប្រភេទ switch ទី2គឺប្រភេទ switch layer 3ដែលយើងហៅថាប្រភេទ switch network layer ដែលដំណើរការនៅលើ network layer switch ប្រភេទ layer 3ហ្នឹងយើងអាចហៅប្រភេទមួយយ៉ាងទៀតថា multi layer switch ឬក៏ manage switch ហ្នឹងប្រភេទពួក layer 3អញ្ចឹងខាងក្រោមនេះគឺជារូបដែលខ្ញុំតំណាងឲ្យប្រភេទ layer 2ហើយនិង layer 3 switch layer 2មានដូចជា Cisco TP-Link D-Link Tenda និង Hikvision ចំណែកឯ switch layer 3មាន Cisco TP-Link D-Link នឹងដូចគ្នាមាន Dell HP H-Core អញ្ចឹងមក Huawei switch វាមាន2ប្រភេទហ្នឹងបាទប្រិមិត្តបើសិនជាមានចម្ងល់អាច comment មកបានណាបើសិនជាឆ្ងល់អញ្ចឹងយើងចូលមកចំណុចទី2ចំណុចទី2យើងនិយាយពីប្រភេទនៃ switch ប្រភេទ switch នឹងមានម៉េចឥឡូវវាគេបែងចែកខាងលើគឺ switch បែងចែកជាពីរប្រភេទធំអញ្ចឹង switch ពីរប្រភេទហ្នឹងមានអីខ្លះអូខេខាងក្រោមជាប្រភេទដែលវា detail តែម្ដងទី1គឺ unmanaged switch អញ្ចឹងវាចូលទៅក្នុងប្រភេទទី1ហើយគឺប្រភេទ layer 2 switch ហ្នឹងគឺ unmanaged switch គេប្រើសម្រាប់ small office និង home office ហើយ switch ហ្នឹងមានពីរប្រភេទទៀតពពួក layer 2 ហ្នឹងវាមានប្រភេទដាក់លើតុហើយប្រភេទចាប់នៅក្នុង 2 rack ហើយប្រភេទទី2គឺពួក manage switch នេះគឺ switch layer 3អញ្ចឹង layer 3វាមានមុខងារជាច្រើនដូចជាអាចបិទ port ធ្វើ VLAN ធ្វើ port bandwidth ហើយលក្ខណៈពិសេសរបស់វា manage switch វាយើងអាច configure តាមរយៈ command line ឬក៏ web interface web browser នេះហើយទី3នេះគឺជាក៏ចូលទៅក្នុងប្រភេទ switch manage switch ដែរប៉ុន្តែវាជាប្រភេទ smart switch intelligent switch វាជា switch ដែលឆ្លាតហើយភាសាសាមញ្ញគេហៅអាចនិយាយបានទៀតថា switch ហ្នឹងគឺ user friendly មានន័យថា user ដែលមិនមែនជា IT ក៏អាចប្រើប្រាស់បានដែរគឺវាងាយស្រួលក្នុងការប្រើប្រាស់មូលហេតុអីបានខ្ញុំហ៊ាននិយាយថាវាស្រួលប្រើប្រាស់ទី1វាអត់ប្រើ command line ដើម្បី configure វាទេគឺវាប្រើ web interface គឺយើងមើលឃើញយើងអាចคลิกប៊ូតុងចុច save ចុចអីយ៉ាងបានគ្រាន់តែថាពួក smart switch ហ្នឹងវាគេចាត់ចូលទៅក្នុងប្រភេទ manage switch ដែរប៉ុន្តែវាមាន function អត់គ្រប់ដូច manage switch ទេវាមានគេហៅថាគេ customize វាឧទាហរណ៍ថា manage switch មាន10 function ខ្ញុំឧទាហរណ៍អញ្ចឹងគេ select យក function សំខាន់យកមកដាក់នៅក្នុង smart switch អញ្ចឹង smart switch វាប្រកាសជាមានច្រើន model ហើយអញ្ចឹង model ខ្លះវាមាន function ពី1ដល់3អញ្ចឹងទៅដល់ពេល smart switch model ផ្សេងវាមាន function ពី1ដល់7អីចឹងទៅអញ្ចឹងវាអត់មានគ្រប់10ទេវាមានតាម model switch ដែលគេ build in ចូលមកក្នុងហ្នឹងអញ្ចឹងឧទាហរណ៍វាមានដូចជាធ្វើ VLAN ធ្វើ port bandwidth អញ្ចឹងវាមានអញ្ចឹងហ្នឹងគ្រាន់តែឧទាហរណ៍ណាទៅគំដល់ប្រិមិត្តយល់ហើយប្រភេទទី4គឺ enterprise manage switch enterprise manage switch ហ្នឹងគឺជា switch ដែលសម្រាប់គេប្រើប្រាស់ក្រុមហ៊ុនធំសហគ្រាសមន្ទីរពេទ្យធំដូចជាឧទាហរណ៍សាមញ្ញក្រុមហ៊ុន Apple ក្រុមហ៊ុន Google ក្រុមហ៊ុន Samsung ក្រុមហ៊ុន Facebook ក្រុមហ៊ុន Cisco ក្រុមហ៊ុនធំក្រុមហ៊ុនយក្សគេប្រើពួក enterprise manage switch enterprise manage switch ហ្នឹងក៏វាចាត់ចូលទៅក្នុង manage switch ដែរគ្រាន់តែវាជាប្រភេទ switch ដែលមាន hardware ធំswitch វាមានសមត្ថភាពខ្ពស់សម្រាប់ response user បានច្រើនលើសពី 1000 នាក់ទៅអញ្ចឹងខ្ញុំសង្ខេបខ្លីៗគឺមានតែប៉ុណ្្នឹងអញ្ចឹងមេរៀនចំណុចទី2ហ្នឹងគឺមានប៉ុណ្្នឹងអញ្ចឹងខ្ញុំសូមកាត់វីដេអូហ្នឹងត្រឹមប៉ុណ្្នឹងជួបខ្ញុំនៅ part ទី2ចំណុចទី3ហើយនិងចំណុចទី4បន្តទៀត
អូខេអញ្ចឹងអរគុណច្រើនចំពោះការទស្សនាជួបខ្ញុំនៅវីដេអូក្រោយទៀតអរគុណបាយបាយ